តាឈ្មោះអីយាយឈ្មោះអីញាតិកាបងញោម
ទាំងញោមជាអ្នកនឹកញោមជាអ្នកឃើញញោមជាអ្នកកត់ដល់ញោមហ្នឹងពូព្រះសង្ឃបានត្រឹមតែហៅឈ្មោះអត់ស្គាល់ហ៎ក៏តែឈ្មោះក្រុមញោមទៅសេះឲ្យហ្នឹងប៉ុន្តែអត់ស្គាល់ថាមុខមាត់រៀងរើបមុខមាត់រៀងរើគាត់ធ្វើអីខ្លះនៅណាដល់នៅណាមានជីវិតគ្រួសារយ៉ាងម៉េចយ៉ាងម៉េចលោកក៏ដឹងផងអញ្ចឹងមានញោមដឹងជាងញោមហ៎ញោមតាំងចិត្តឲ្យច្បាស់ជាងព្រះសង្ឃហ្នឹងព្រះសង្ឃគ្រាន់តែហៅដើម្បីឲ្យញោមកាន់តែច្បាស់កាន់តែឃើញទៅតាមពាក្យសម្ដីផងទៅតាមលោកសូធរផងលោកបញ្ញុលផងធ្វើឲ្យញោមទាំងអស់តាំងនៅក្នុងបន់របស់ញោមអញ្ចឹងការសរសេរឈ្មោះហ្នឹងជួនកាលយល់ថាតើតាអាចារ្យហៅតើតាលោកហៅមិនបានដល់ញោមហ្នឹងមិនចឹងទេអាចារ្យហៅលោកហៅបានគ្រាន់តែត្រាំឲ្យញោមតាំងចិត្តឲ្យមាំនៅក្នុងបន់របស់ញោមហ្នឹងហើយឃើញចេតាបងប្អូនញាតិមិត្តហ្នឹងឲ្យច្បាស់ឲ្យកាន់តែច្បាស់ទៅប៉ុណ្ណឹងទេអាចារ្យខំប្រឹងធ្វើចិត្តឲ្យដល់លោកខំប្រឹងធ្វើចិត្តឲ្យដល់ញាតិញោមក៏ខំធ្វើចិត្តនឹងឲ្យដល់ដល់គឺដល់បន់របស់យើងទាំងអស់គ្នាដល់គឺដល់អំពើល្អគ្រប់យ៉ាងដែលយើងធ្វើនៅក្នុងពិធីបន់ទាំងអស់គ្នាគឺដល់អញ្ចឹងហើយញោមណាចិត្តរបស់យើងដល់អញ្ចឹងដល់ក៏ដល់អ្នកមានគុណរបស់យើងខ្ញុំសូមចម្រើនពរថាសូមហៅឈ្មោះញោមអូនេះញោមស្រីនេះដើម្បីជាឧទាហរណ៍ឲ្យញោមតាមចិត្តទាំងអស់គ្នាទោះបីបានហៅក៏ដោយណាញោមណាគឺសូមបន់សូមកសលរបស់ញាតិញោមបន្តបរិស័ទទាំងអស់គ្នាដែលបានខំប្រឹងធ្វើតាំងពីថ្ងៃទី1រហូតមកដល់ថ្ងៃនេះគឺ5ថ្ងៃញោមខ្លះបានធ្វើ5ថ្ងៃញោមខ្លះបានធ្វើ2 3ថ្ងៃញោមខ្លះបានធ្វើ1ថ្ងៃអញ្ចឹងបងទាំងអស់គ្រប់យ៉ាងដែលញោមបានធ្វើហ្នឹងសូមឲ្យទិសជួយទៅដល់ឧបការីជួនរបស់ញោមគ្រប់គ្នាមេត្តាបៃតាជីដូនជីតាមេតិការទាំង7សណ្ដានអស់លោកទាំងអស់ហ្នឹងបានទទួលអំពីបុណ្យកុសលញាតិញោមគ្រប់គ្នាហើយសូមហៅឈ្មោះលោកតាខែមលោកយាយប៉ောင်းលោកតាបុត្រលោកយាយណប់លោកតាណប់លោកយាយនាងលោកតាកែនលោកយាយអូនលោកតាអុកលោកយាយខុនលោកយាយហៃជូតំណាងទីការទាំង7តំណាងសូមញោមដែលបានហៅឈ្មោះនេះសូមញោមទាំងអស់ដែលបានហើយឈ្មោះនឹងបានដឹងបានឮបានទទួលយកបនកសលអំពីញាតញោមគ្រប់គ្នាទាំងអស់មាននៅក្នុងថ្ងៃនេះក្តីមាននៅថ្ងៃទី1ទី2ទី3ទី4កន្លងមកនេះក្តីគឺញាតញោមទាំងអស់នោះជាម្ចាស់បនជាម្ចាស់កសលហើយញាតមិត្តដែលបានស្លាប់ទៅបុព្វការីដែលបានស្លាប់ទៅនោះគឺញាតិមិត្តសាច់តាលោហិតរបស់ញាតិញោមទាំងអស់នោះសូមញាតិញោមទាំងអស់បានទទួលកុសលផលបុណ្យពីញោមគ្រប់គ្នាបានទទួលហើយសូមរួចផុតពីទុក្ខគ្រប់បែបយ៉ាងបានកើតនៅក្នុងសុគតិភពកុំឲ្យខានបានសុខបានចម្រើនបានកើតនៅក្នុងសុគតិភពហើយនោះក៏សូមឲ្យកើតតែសុខកាន់តែចម្រើនទៅបន្តទៀតហើយសូមញោមទាំងអស់គ្នាញោមប្រុសញោមស្រីញោមចាស់ញោមក្មេងញោមចិត្តញោមឆ្ងាយ
ខ្ញុំទាំងអស់ខ្ញុំដែលបានចូលរួមនៅក្នុងកម្មវិធីបុណ្យចូលឆ្នាំឆ្នាំកលឯកសារពុទ្ធសករាជ2563នៃវត្តជតនារាមយើងនេះខ្ញុំដែលបានជើងចូលរួមក្តីមិនបានជើងចូលរួមក្តីប្រសូមបានប្រកបនៅពុទ្ធពរទាំងឡាយ4ប្រការគឺយុគសូមបានអាយុវែងបណ្ណសូមមានពរសម្បុរកាយប្រវត្តិឆាឆាយសុខៈសូមបានសុខកាយសុខចិត្តបលៈសូមមានកម្លាំងកាយនិងកម្លាំងបញ្ញាព្រមទាំងសម្បត្តិ3ប្រការមនុស្សទេវតាព្រះពទានយោបត្នាសម្បត្តិមួយណាក៏សូមបានសម្រេចដោយសេចក្តីប្រាថ្នាកុំឲ្យអខានឡើយសូមតាំងចិត្តបានស្គាល់ដោយតទៅយោនមោតសាភិគវតោអរហតោសម្មាសម្ពុទ្ធាសនមោតសាភិគវតោអរហតោសម្មាសម្ពុទ្ធាសនមោតសាភិគវតោអរហតោសម្មាសម្ពុទ្ធាសតិសិមេអកាសិមេញាតិមាតាសក្ខាចមេបេតានាងទេកេនាងទេជាពពិកតមនោសារាងណហរណាងវិរកោកោយាយាវញាបរតេវនិអនតាំងបេតានមាថាយាអេវង តថាន្តញាតយោអញ្ញចកោទេកេនាតនិសង្ខាមិសពតាទេតាទីតរតាំងហេតាយាសតានសោបកាបតិសោញាតិធម្មោចាយាងនិទាគិតោបេតានពោជាចកតាអលារាបលញ្ចភិក្ខុនមនោបតិណាងតមហេបញ្ញាបសុតាំងអនណបកន្តេយតិឯនកតោតនេកាយតោចរតេនវិអិមិនាបញ្ញតេចេនតមាថាណាបមញ្ចតោយតិទេវពុរេរាមេវិមានណេរតនសាភិតេអិមិនាបញ្ញតេចេនបៃយោបៃយោបវាទតេវង្មាតិយេអេសាយតិទាំងបញ្ញសម្បទាតស្មាធិរិបសង្សន្តិបណ្ឌិតាកតបញ្ញតាំងសុខាវិបាកោបញ្ញាណាងអថាបាយោសម្ឯឆាតិខាបញ្ញបរិយោសានេណាភិយានាងសមតិជាចតិយោភិយចនសាសេបរណាងវរភោចនាងតតេយាបរិមាណានាងឯកបាតំពនិលភេបតបាតិសារិបតោយេចាញ់ឯអាកសាវកាបាតពូរានុភាវេនមេតាបេតាបមញ្ចារេអាវជាបច្ចយាសង្ខារាសង្ខារាបច្ចយាវិញ្ញាណវិញ្ញាណបច្ចយាន
យមរោបានយមរោបបាជីយាសលាយតនាំងសលាយតនាបាជីយាបោសោបាថាបាជីយាវេទនីវេទនីបាជីយាតនាតនាបាជីយាឧបាទានណាមឧបាទានណាបាជីយាពោពវៈបាជីយាយតជាតាបាជីយាចរិយមរណាំសោកប្រតិវតោកតោមញ្ញាសបាយាសាសំពវន្តេវមេតាសកេវលាតតោកាខន្ធាសសមតិយោហតេអវជីយាទ្វេវាសេសវិរិយកនិរោធិយសង្ខារនិរោធោសង្ខារនិរោធិយវញ្ញាននិរោធោវញ្ញាននិរោធិយនិយមរោបនិរោធោនិយមរោបនិរោធិយសលាយតនិរោធោសលាយតនិរោធិយផាតនិរោធោផាតនិរោធិយវេទនានិរោធោវេទនានិរោធិយតណានិរោធោតណានិរោធិយឧបាទិយនិរោធោឧបាទិយនិរោធិយភវនិរោធោភវនិរោធិយចិត្តនិរោធោចិត្តនិរោធិយចរិយមរណាំសោកប្រតិវតោកតោមញ្ញាសបាយាសានិរោចន្តេអមេតាកកេវលាតតោខាខន្ធាតនិរោធោហោតេយគ្គមកធម្មនិកមេតធម្មនិចាបិយងឯកលាតធម្មសាព្យាទលោកាហឺទេលោកាទេសេវធម្មយនិទាំងអនេចតាធនាដែលមានឈ្មោះថាអនេចតាធគឺសភាប្រែប្រួលមិនទៀងទាត់អនេចតាធនេះមិនបានជាធម៌សម្រាប់អ្នកស្រុកតែមួយមួយទេមិនបានជាធម៌សម្រាប់អ្នកនិគមតែមួយមួយទេឬនឹងថាជាធម៌សម្រាប់ត្រកោតែមួយមួយក៏មិនបានទេអនេកតាធម៌នោះជាធម៌សម្រាប់មនុស្សសត្វព្រមទាំងទេវតាមេព្រមទាំងអស់គ្រប់រូបនិកាមធម្មោកមេតធម្មោនចាបិយាងឯកកលាធម្មោសាព្យាសលោកាសិទេវកាសិសេវធម្មោយនិទាំងអនាតតាធវនាដែលមានឈ្មោះថាអនាតាធវគឺសភាពមិនមែនជារបស់ខ្លួនអនាតាធនេះមិនមែនជាធម៌សម្រាប់អ្នកស្រុកទាំងមួយមួយទេមិនមែនជាធម៌សម្រាប់អ្នកនិគមទាំងមួយមួយទេឬនឹងថាជាធម៌សម្រាប់ត្រកូលតែមួយមួយក៏មិនមែនទេអនាតាធនោជាធម៌សម្រាប់មនុស្សសត្វព្រមទាំងទេវតាមេព្រមទាំងអង្គគ្រប់រូបអនិច្ចាវតសង្ខារាឧបាទវយធម្មនោឧបាចេតវានិរោចានិទេសង្ឃោបសមោសង្ខោសង្ខារធម៌ទាំងឡាយមកទៀងបានបាត់មានកិរិយាកាលឡើងហើយលួតទៅវិញលូតែរលួតនៅសង្ខារទាំងឡាយនោះហើយទើបបាននៅសេចក្តីសុខគ្រប់យ៉ាងសព្វគឺសត្វតាមរិសន្តិមរណន្តាំងជីវិតាយថាកម្មង្គមីសានិពញ្ញបាបលោកគៀមេរិយ៉ាងបាបកម្មន្តពុញ្ញកម្មាចិសោកតាំងសាទាំងឡាយទៀងតានឹងស្លាប់គ្រប់គ្រប់គ្នាព្រោះថាជីវិត
របស់សាទាំងឡាយសតតែមានសេចក្តីស្លាប់នៅខាងចោលបំផុតគ្រប់គ្រប់ប្រាណយ៉ាងទៀលសាទាំងឡាយរំែងកាន់យកផលបុណ្យផលបាបហើយនឹងទៅតាមយថាកម្មគឺទៅតាមគួរដល់អំពើល្អនិងអាក្រក់ដែលខ្លួនបានធ្វើអ្នកដែលធ្វើបាបតែធ្លាក់ទៅសោយទៅក្នុងនរកចំណាយខាងអ្នកធ្វើបន្តែងឡើងទៅកាន់សុគតិភពតាស្មាក្រេកលាយាណានៃជាយ៉ាងសាប្រៃកាំងបញ្ញានៃប្រលោកាស្មងបតថាទីបារិណាំងព្រោះដូច្នោះហើយសាធិជនអ្នកមានចំណងចង់បានសេចក្តីសុខដល់ខ្លួនគួរតែបញ្ញាធ្វើអំពើបណ្ដាជាគុណគឺអ្នកប្រាជ្ញតែរាប់អានឲ្យបានជានៃគឺខ្លួនត្រូវកសាងតាមប្រនឹងបានទីពឹងទៅក្នុងភពខាងនេះព្រោះតាបន្តឡាយតែជាទីពឹងពំនាក់របស់សាទាំងឡាយក្នុងបរលោកភេនោបណ្ដោពមាំងរូបាំងវេទនាបបលោបមាមរីជកបមាសញ្ញាសង្ខារកតលោបមាមានយុបមាញ់ជាវញ្ញាណាងទេតតាតេជពន្ធនារូបមានសេចក្តីប្រៀបធៀបនឹងដំណៃពពុះទឹកវេទនាមានសេចក្តីប្រៀបធៀបដាងប្របិចទឹកដាក់បងឡើងពួយសញ្ញាមានសេចក្តីប្រៀបធៀបនឹងថ្ងៃបណ្ដាកូនសង្ខារទាំងឡាយមានសេចក្តីប្រៀបធៀបនឹងដើមជ័យវិញ្ញាណមានសេចក្តីប្រៀបធៀបនឹងកាលមេជាសេចក្តីប្រៀបធៀបនៃខាងទាំង5នេះគឺព្រះតាមពតមានផាល់ពងនឹងពងពោះដូចជាព្រះតែប្រងទ្រង់សំដែងហើយអាចិរង្គវតយង្កាយបតវងអតិសេតតិឆតបេតវញ្ញាណានិរាតាំងវកលង្ករាងកាយនេះមនៅយុប្រមាណឡើយតែមានវិញ្ញាណទៅប្រោហើយជាកាយគឺគេបាបងក៏នឹងដែលសង្កត់នៅលើផែនដីដូចជាអង្កត់អរោប្រយោជន៍គ្មានអាយុអូស្មាជាវិញ្ញាណណាយទាកាយយ៉ាងចានតែមកអពវថាទាសេតនិរាតាមកលង្ករាងវិញ្ញាណដៃអាយុដៃតាលះបងនៅកាយនេះទៅក្នុងកាលណាឲ្យកាយនេះក៏ដល់នៅសេចក្តីនឹងគួរនឹងទុកដាក់ឲ្យនៅលើផ្ទះសំបានបានឡើយគេតែនាំយកទៅចាល់ឲ្យនេះនៅលើផែនដីក្នុងកាលនៅឯដូចជាអង្កត់អរោប្រយោជន៍គ្មានឡើយយថាទិនដែនគរបាឡោកាវបាជាតិគូចរាំងឯវាងចរិយាចមាចាយងបាជេនិបានិណង្គវិលកោគៀងកោទាំងឡាយដោយអាញាគឺដំបងឬរំពាត់យ៉ាងណាមិញចរិយាគឺសេចក្តីត្រុតត្រមខ្លាំងគ្រានិងមាចរិយគឺសេចក្តីថ្លាប់ក៏គៀងទៅនៅអាយុរបស់សាទាំងឡាយដូច្នោះឯងយថាវិរិវហពុរាបរិពុរេតិសាករាំងផ្លូវទៅទាំងឡាយមានទន្លេនិងស្ទឹងជាដើមដល់ពេញណាយ៉ាងសាក៏គឺសមត្ថឲ្យពេញព្រៀបដោយមិនដាច់បែញឯមេវេតាតណ្ណាំងពេតាណាងឧបកបតេទានដែលទាយុទាយិកាទៅឲ្យឲ្យពីលោកនេះរមៃសម្រាប់ពរដល់អ្នកដែលចែកឋានទៅកាន់បានលោកហើយដូច្នោះឯងជាតាមបាទីតាំងតមហង្កពមេវសម្មចតោសូមអតផលគឺផលជាទីគាប់ចាត់
ដែលអ្នកប្រាថ្នាឲ្យតាំងចិត្តឲ្យចូលឲ្យសម្រេចដល់អ្នកឲ្យបានចាប់ទូរានធម្មចិត្តថាពេលព្រោះរឿងទសាំងកែបាសូមសម្រេចត្រូវទាំងពួងចូលបញ្ញាអ្នកចាន់តោបញ្ញារសាយថាដល់ប្រចាំក្នុងថ្ងៃ15កាលមុនជូតរសាយថានៅសោតដោយកាមនីមានរាត្មៃដល់រងរឿងជាកាមស័យអាចញ៉ាំសេចក្តីប្រាថ្នាទាំងពួងអើយសម្រេចបានសព្វពីទីយោវិចន្តោសមអាចចង្រៃទាំងពួងទាំងឡាយប្រជែងគឺថាចូលអើយជាវៀងចាញ់ឆ្ងាយទៅសាបរុគោវិនាសន្តោសូមឲ្យរងទុក្ខរបស់អ្នកជាសាស្ត្របោយទៅមានតែព្រះខន្ធរាយោអន្តរាយកុំឲ្យមានដល់អ្នកឡើយសុខេទីគេយកព្រះសូមឲ្យអ្នកជាបុគ្គលមានសេចក្តីសុខមានអាយុវញ្ញពវត្តនសីលេតនៃចាំងវត្តាបច្ចាយណោចតារោធម្មាវត្តានទីអាយុវណ្ណោសុខាំងប្រលាំងធោះគឺពោទាំងឡាយ4ប្រការគឺអាចមួយពោទាំងបលកាយមួយសេចក្តីសុខមួយកម្លាំងមួយរបែងចម្រើនអកាជានៃដល់អ្នកដែលមានសេចក្តីអង្គាយថ្វាយបង្គំដល់ប្រតិណត្រៃជាប្រកដីនិងអ្នកដែលមានសេចក្តីគោរពកាត់ក្រាញ់ដល់បុគ្គលដែលជានមានសេចក្តីចម្រើនដោយគុណមានសីលគុណជាដើមឬដែលចម្រើនដោយវ័យគឺចាប់ព្រះទាចានអាយុតោបលតោទិរោវានតោបរិភេណតោជួនមានបញ្ញាជាអ្នកឲ្យនៅអាយុជាអ្នកឲ្យនៅកម្លាំងជាអ្នកឲ្យនៅសម្បល់កាយជាអ្នកឲ្យនៅប្រាជ្ញាសុខាសទ្ធាតាមេទាវីសុខាំងសោអតិកាចតេនមានប្រាជ្ញាជាអ្នកឲ្យនៅសេចក្តីសុខបានអ្នកទៀតអរមែងបាននៅសេចក្តីសុខនោះមកខ្លួនវិញយងតែផ្វាកម្លាំងវានណាំងសុខាញបរិភេណតោបុគ្គលណាបានឲ្យនៅអាយុផងនៅកម្លាំងផងនៅសម្បល់កាយផងនៅសេចក្តីសុខផងដល់អ្នកទៀតហើយឈ្មោះថាឲ្យនៅប្រាជ្ញាទីជាយសវៈតយត្តយាធោបបញ្ញតេបុគ្គលនោះលោកបានកើតក្នុងភពណាណារមែងមានអាយុវែងមានយោសបរវាក្នុងភពនោះព្រះវេទសាពមែនតលាំងអង្គទំពងចូលមានដល់អ្នករះកាន់ទសាពិវតាសូមទេវតាទាំងអស់មិនបាយរសាននៅអ្នកសាពធុធិរភាវេអ្នកដោយអនុភាពនៅប្រពុតជាម្ចាស់រាល់ព្រះអង្គសាបតិមាណភាវេណាដោយអានភាពនៃប្រធមទំពួងសាបសង្ឃាណភាវេណាដោយអានភាពនៃប្រសាងទំពួងសទាសាថៃភវន្តទេសួស្រីទាំងឡាយចូលមានដល់អ្នកឲ្យបានសពការសពវេលាសទ្យាចនគាថាសត្វធម្មទសត្វធម្មទសត្វធម្មទួយទាំងកលាំងឯតាស្មងរតនាទិយស្មងសាមបសាតណ្ណជាតសោសំផានៃចក្រាជ្រះក្លាក្នុងប្រតនាត្រៃលោផានីជោជាផសម្រាប់ជោជាផសម្រាប់ជោជាផសម្រាប់សាធុសាធុសាធុសាឧត្តមេង្គេណវន្តេអំបាចក្រាំសំរុទ្ធរមែងពុទ្ធកាលិកោទុសាវុទ្ធោក
រាមតុតាមេមេអុតតមេទេញវន្តិហំធម្មញ្ញៈលុវិតំវរំធម្មេយោអិតោទុសាវធម្មោរាមតុតាមេមេអុតតមេទេញវន្តិហំសំខាន់ចាក់លុវិតុតំណសំខេយោមេមេរីទៀនខ្ញុំធ្វើហើយព្រះគុណហើយសូមសច្ចាអរគុណបងនីណាជូនមេតាបៃតាខ្ញុំជីដូននិងជីតាគ្រូអាចារ្យទាំងតូចធំញាតិមិត្តលោកទីគុំមកជួបជុំទទួលផលដែលកូនចៃបានធ្វើនៅអំពើជាកុសលសូមទៀនអោបានដល់ទូមុនដល់ឆ្ងាយយ៉ាងណាកុសលទាំងអស់នឹងសូមទីពឹងលើទេវតាសូមមានចិត្តមេត្តានាំផលលាទាំងអស់នេះទៅជូនដល់ខ្ញុំផងដោយកំណងកុំបីធ្វេងថាកូននៅឯណែនមិនប្រហែលបានជួមកសូមមានចិត្តរីករាយដោយសប្បាយទទួលយកកូនចៅបានលែងលោកបានជួមកលោកគ្រប់គ្នាដើម្បីសើចកំសាន្តសូមឲ្យបាននៅសុខជាកូនចៅទាំងអស់គ្នាបានពោជាជូនទៅវងសូមឲ្យអ្នកទាំងឡាយសុខសប្បាយទាំងអស់គ្នាកុំឲ្យមានរោគទាព្រមទាំងញាតិសាច់សន្តានចូលខំប្រឹងប្រព្រឹត្តសាងសុចរិតធម៌ឲ្យបានសប្តាហ៍ថ្ងៃសាសនាមានខំធ្វើទានសិលវិមានកាយមកក្នុងលោកីទាំងប្រុសស្រីមានវាសនាខំរៀនសូត្រធម៌អាទនសាសនាព្រះទ្រង់ញាណបាត់យើងមិនស្គាល់ផ្លូវនឹងដើរទៅព្រះនិព្វានជាទីសុខសែនសានលះបង់បានចាក់មិនទៅយ៉ាងកញ្ចិកោសម្បត្តិតាមានអាមាព្រះគិរិយាអ្នកព្រះកាយេអ្នកវាចាអ្នកអ្នកសាទិព្យសេសុខាតាមកតាមយេសាតាសញ្ញាណោអត្រិយេចសតតាអសញ្ញាណោកតាមបុញ្ញាបលំមិហំសាពេទាគីបាវន្តោទេយេតង្កតង្សោវិតិតង្កិន្លង្បញ្ញាបលង្វាយាយេចតតង្កលជាណំរិទេវាអង្ផានិវេកយំសាពេលោកំហិយេសតតាជីវន្តាហារហេតុកាមនុញ្ញំគោចនំសាពេលបន្ទុមេមេចេតសាកម្មកុសលឯណា
ជាការអត់សៅហមយើងខ្ញុំបានកសាងដោយជាកាយវាចាចិត្តកុសលទាំងអស់នេះអាចជួយដំជួយបង្ខិតនាំសត្វឲ្យជាប់ចិត្តថាត់នៅនាឋានអូតដំសត្វអាមានសញ្ញាមនុស្សទេវតាឬអិនព្រំតែមានសត្វដូចធំព្រមទាំងសត្វអត់សញ្ញាសូមបានចំណែកបុណ្យណាជាគុណអត់ដៃក្រាយើងខ្ញុំបានរចនាចាត់ចែងការកុសលនឹងម្យ៉ាងទៀតសត្វឯណាឆ្ងាយអស់ចាពុំបានដឹងសូមទេវតាទៅដឹងឲ្យដំណឹងយ៉ាងនេះថាអ្នកជន់នៅឯនោះស្រីឬប្រុសបានជ្រះថ្លាកសាងបុណ្យកិរិយាវត្ថុជាផ្លូវឆែកឆាយហើយគេអោទិញអរបានដល់អ្នកទាំងឡាយចូលមានចិត្តស្រស់ស្រាយបន្ទុនកាយទៅទួលយកសត្វលោកទាំងអស់នោះតែបានរួមតរៀងមកដោយបានបរិភោគនៃអាហារទើបរួមបានសត្វទាំងអស់នោះណាបានសុខាសព្វគ្រប់ប្រាណអាហារយ៉ាងចំណានសូមឲ្យបានក្រុមសេចក្តីសន្តិសុខបានចាប់ពត់ខាងនៅយ៉ាងនេះចាវាផងទេចំពោះនេះសូមទៀតស្មារីទុកព្រះគុណថ្លៃសូមមានគុណសេះព្រះអម្បាលីចៃទីអាស្រ័យនឹងយ៉ាងជីវិតប្រព្រឹត្តរាល់ថ្ងៃលោកជាបច្ច័យធម្មទីណគំនិតបន្ទូលឆ្នាំនេះឆ្នាំនេះចុះអស់ច្រើនណាចុះអស់ប៉ុន1ឆ្នាំនេះបានដល់ 4,565 ដុល្លារទេឆ្នាំនេះបាន 4,565 ក៏ចំណាយអរគុណទាំងក្នុងខ្សែហើយនឹងរកបាក់ផងណាដូច្នេះសូមជ្រាបនឹងជូនពរដល់បងប្អូនដល់ឲ្យបានប្រកបនឹងពុទ្ធពរទាំង4ប្រការយុវណ្ណៈសុខៈពលៈព្រមទាំងសម្បត្តិ3សម្បត្តិមនុស្សបច្ចេកវត្តាបានពីសូមបងប្អូនប្រាថ្នាសម្បត្តិណាមួយសូមបានសម្រេចដោយសេចក្តីប្រាថ្នា